របៀបចូលអសតេណា ចឹងបើពីកម្រិតពីបកគោមកហើយជាកន្លះម៉ែត្រទៅ មើលខ្លួននៅទឹមបកគោកដាលនេះមក បាទ ចំពាក់រាឡានឹងមកជន់ប្រាជាប់ ហើយបានបួងស្ដាំឲ្យអស់ បាទ បួងស្ដាំអស់មក បាទ ហើយមើលបកគោទី1ចំពាក់រាឡាន មើលក្នុងកញ្ចក់កដាលមក គឺបកគោទី1ចំពាក់រាឡាន បាទ ហើយជន់ប្រាជាប់មកវិញ រួចហើយបានដាក់លេយ៉ាបួងឆ្វេងអស់វិញមកណា 3ជុំឆ្វេងអស់មក បាទ ហើយថយមកមើលកញ្ចក់ខាងឆ្វេងឲ្យយូរមក បាទ ចូលមកមើលឆ្វេង ហើយបានមើលស្ដាំ មើលស្ដាំហើយមើលក្បាលឡាននៅត្រង់មក ចាំឈប់ បាទ ឈប់ហើយបានគេតម្រង់កង់ឲ្យត្រង់វិញណា បាទ តម្រង់កង់ឲ្យត្រង់មក ហើយបានថយក្រោយ តម្រង់កង់គឺយកស្ដាំមកជុំកន្លះហ្នឹង ថយទៀតមក អូខេ បាទ ចេញវិញអូន បាទ ពេលចេញគឺអឺបកគោលពាក់រាពាក់រាឡានចំបាត់ស្ដាំណា បាទ បកគោលខាងស្ដាំហ្នឹងឬខាងឆ្វេងនោះ ពាក់រាឡានចំបាត់ស្ដាំណា បាទ។ អញ្ចឹងគឺអានេះគេហៅថាអាយ៉ែចូលអសតេ។ អញ្ចឹងគឺខ្ញុំបញ្ជាក់អសារថ្មី គឺបើពីកម្រិតពីចំហៀងមកប្រហែលជាកន្លះម៉ែត្រ រាប់បកគោទី1 បកគោទី2 បាទ ហើយខ្លួននឹងចំកដាបកគោកដាលនេះណា បាទ ខ្លួនចំបកគោកដាលហ្នឹងគឺជន់ប្រាជាប់ ហើយបានអឺយកស្ដាំអស់ហើយទៅមុខទៅមុខ ហើយបានមើលបកគោទី1ចំពាក់រាឡាន ហើយជន់ប្រាឈប់ ហើយបួងឆ្វេងអស់វិញណា ឆ្វេង3ជុំមកវិញមក ថយមកមើលឆ្វេងយូរ មើលស្ដាំ មើលក្បាលឡានត្រង់ ឈប់ បានគេយកស្ដាំមកជុំកន្លះកង់ត្រង់ ហើយថយក្រោយចប់ណា។ ដល់ពេលចេញវិញ បកគោពាក់រាឡានចាំបាត់ស្ដាំណា។ អរគុណ។